Ok, chụp cái này sang chỉ thầm mấyនៅvideoរៀនភាសាចិនងាយៗណាហើយពាក្យទី3ហើយមិនមែនពាក្យទី1ទី2ទេអញ្ចឹងតើមានអ្វីផ្នែកសម្រាប់ពាក្យហ្នឹងតោះឥឡូវយើងទៅមើលទាំងអស់គ្នាកុំខាត់ពេក Okay, English learning Chinese pinyin part 3ការរៀនភាសាចិនស្រៈភាសាចិនវគ្គទី3ពាក្យទី3ណាហើយគេមុននឹងបន្តខ្ញុំសូមរំលឹកពួកយើងបន្តិចតើតើអ្វីដែលពួកយើងបានរៀននៅវីដេអូទី1និងទី2ហើយគេស្រៈនឹងព្យញ្ជនៈនិងស្រៈសាជាថ្មីអញ្ចឹងពួកយើងធ្លាប់រៀនគឺពផមហ្វទៅធ្វើនៅលើណានេះគឺពួកយើងរៀនហើយមិនរៀនមុនអញ្ចឹងបន្តិចទៀតគឺបែបហ្នឹងគឺពួកយើងលែងមានអក្សរខ្មែរមើលអញ្ចឹងណាសំខាន់ពួកយើងយល់បានអត់ហើយស្រៈពួកយើងមានa o e i u i នេះយូរយ៉ាងពេកណាលេងត្រូវមិនខុសទេណា I ពួកយើងអានថា a i i e i a a o ao o u o អាននៅអានឬក៏នៅអានអូខេឬក៏យើងអាចអានយកតម្រងគឺ I a ao o an n នេះគឺអ្វីដែលពួកយើងធ្លាប់បានរៀនគឺនៅវីដេអូទី1និងទី2តោះឥឡូវយើងបន្តអ្វីដែលពួកយើងត្រូវរៀននៅវីដេអូនេះអូខេអញ្ចឹង consonant និង vowel ម្ដងទៀតគឺព្យញ្ជនៈនិងស្រៈតោះអ្វីដែលពួកយើងត្រូវរៀនគឺចាប់បន្តពីព្យញ្ជនៈមុនគឺកខហជីណាអញ្ចឹងអក្សរជីពួកយើងទៅជាកខទៅជាខអេទៅជាហចេទៅជាជីអញ្ចឹងពួកយ៉ាងកខហជីអូខេហើយស្រៈពួកយើងច្រើនណាស់ឡើង3ឲ្យឃើញទេអញ្ចឹងកមុនពួកយើងមានត្រឹមតែអក្សរ A និងអក្សរ N ដែលពួកយើងអានថាអានប៉ុន្តែឥឡូវមាន K មាន G មួយទៀតអញ្ចឹងពួកយើងត្រូវអានថាអានពួកយើងដឹងហើយខ្មែរយើងគឺកណា N G ខាងក្រោយខ្មែរវាស្មើនឹងអក្សរ ងអញ្ចឹងដូចគ្នាអញ្ចឹងវាទៅជាអានដែលពួកយើងអានថាអាននៅកើអានអូខេអញ្ចឹងក៏បានឬក៏យើងអានយកតែម្ដងយើងអានថាអានណាតទៅទៀតអង្គមិញគឺ N កណាអក្សរ E និងអក្សរ N ពួកយើងអានថា N ប៉ុន្តែឥឡូវយើងអានថាអង្គឬក៏នៅកើអង្គអនៅកើអង្គ E R E E អក្សរ I គឺ E ណា E R E E E លើកមុនគឺ E I ប៉ុន្តែឥឡូវគឺ E E ហើយមួយទៀតគឺ E R O ពួកយើងអានថាយ៉ាវអូខេអញ្ចឹងពួកយើងចាំប៉ុណ្ណឹងទៅបានអញ្ចឹងបន្តទៀតចេញនេះគឺកខហជីស្រៈគឺអាងអង្គអងអ៊អ៊ីយ៉ាវហើយគេណាតើឥឡូវពួកយើងមើលពីរបៀបប្រកបវាគឺដូចជាវីដេអូមុនអញ្ចឹងគឺចុងក្រោយគឺខ្ញុំនឹងបញ្ជាក់ពីរបៀបប្រកបអូខេនេះ how to spell Chinese pinyin អញ្ចឹងម្ដងទៀតមានកខហជីហើយខាងនេះគឺអាងអង្គអងអ៊អ៊ីយ៉ាវហើយយើងចូលគ្នាទៅគឺអូខេវាទៅជាកាងកឹងកងកើអាងកាងកើអងកឹងកើអងកងខាងខឹងខុងហាងហឹងហុងចុងអូតាមពិតជាទូទៅអត់មានចុងហ្នឹងទេប៉ុន្តែបើការបង្កប់ពួកយើងអាចអានបានមែនទេចុងជាជាហើយអ្វីដែលអត់មានន័យថាវាអត់មានណាហើយវាអត់មាននៅក្នុងអក្សរចិនអធិស្ឋានផងមួយនេះគឺតាមពិតមិនមែនចុងទេខ្ញុំច្រឡំទេប៉ុន្តែបើសិនយើងអានគឺអានបានដូចគ្នាមែនទេជីអងចុងជាជាជីយ៉ាជាជីអ៊ីជាជីយ៉ាវជាវពេលយើងអានអញ្ចឹងពេលយើងបង្កប់អញ្ចឹងណាអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងហើយសង្ឃឹមថាពួកយើងនឹងតាមដានបន្តទៀតដើម្បីបញ្ចប់អ្វីដែលពួកយើងត្រូវចេះតាក់ទងទៅនឹង Chinese pinyin ហ្នឹងអញ្ចឹងរីករាយជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតណាអរគុណច្រើន